ព្រឹត្តិការណ៍ព័ត៌មាននៅក្នុងប្រទេសដែលខ្ញុំបាទចាំមកជម្រាបជូនជាបន្តនៅក្នុងកម្មវិធីនៅពេលនេះគឺតកតងទៅនឹងគំនោសំរាមនៅផ្សារសាលាលេខ5ក៏ទុកចោលមិនប្រមូលចេញជាក្លិនស្អុយធ្វើឲ្យប៉ះពាល់ដល់ការរស់នៅប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋទូទៅប្រជាពលរដ្ឋនិងអាជីវករដែលនៅក្នុងផ្សារសាលាលេខ5ស្ថិតនៅក្នុងឃុំអូរស័យស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងរិះគន់ថាដល់ម្ចាស់មកការប្រមូលសំរាមនេះមិនដែលបានយកចិត្តដាក់ក្នុងការប្រមូលសំរាមម្ដងណានោះទេធ្វើឲ្យគំនរសំរាមទាំងនេះស្អុយរលួយជាប្រចាំប៉ះពាល់ដល់សុខភាពរបស់ពួកគាត់អាជីវករក៏ដូចជាប្រជាពលរដ្ឋបានលើកឡើងថាលុយអនាម័យសំរាមនេះគឺប្រមូលរាល់ថ្ងៃពុំដែលខានទេប៉ុន្តែសម្រាប់វិញនៅកោទឹកដូចភ្នំមួយអាទិត្យទៅពីរអាទិត្យមិនដែលប្រមូលអស់ម្ដងណាទេបើបានប្រមូលយកតែខាងលើខាងក្រោមនៅដដែលសម្រាប់កាន់តែស្អុយទៅស្អុយទៅរហូតដល់អាជីវករខ្លះបង្ខំចិត្តត្រូវបិទតូបលក់សិនពេលខ្លះកំណត់សម្រាប់គឺចិត្តផ្លូវដើរចេញចូលផ្សារតែម្ដងប្រជាពលរដ្ឋបានលើកឡើងថាជុំវិញផ្សារគឺផ្លូវបេតុងស្អាតអស់ហើយប៉ុន្តែសម្រាប់ត្រូវបានគេយកមកដាក់គោនៅលើផ្លូវបេតុងចិត្តទាំងផ្លូវបេតុងទៅទៀតពេលខ្លះដែលសារតែផ្សារនេះគឺជាប់ផ្លូវជលិប5ពេលខ្លះភ្ញៀវទេសចរគេចូលមកលេងឃើញកំណត់សម្រាប់បែបនេះហួសចិត្តនិយាយមិនកើតចំណែកឯម្ចាស់បន្ទប់ទឹកសាធារណៈសម្រាប់ប្រជាពលរដ្ឋប្រើប្រាស់ក៏ត្រូវមកការផ្សារនេះបិទផងដែរប្រជាពលរដ្ឋបានសំណូមពរឲ្យលោកវ៉ាន់លៀងហាក់ដែលជាម្ចាស់មកការផ្សារនេះមេត្តាទទួលខុសត្រូវក្នុងការប្រមូលសម្រាប់នេះផងគឺសូមឲ្យប្រមូលជារៀងរាល់ថ្ងៃតែម្ដងព្រោះថាក្លិនស្អុយរបស់សម្រាប់នេះពួកគាត់ស្ទើរទ្រាំមិនបាននោះទេនឹងសូមឲ្យបើកបន្ទប់ទឹកសាធារណៈនៅខាងមុខផ្សារនេះវិញផងសម្រាប់នេះគឺប្រមូលរាល់ថ្ងៃនោះមិនបានស្អុយនឹងកោដោយព្រំនោះទេពាក់ព័ន្ធទៅនឹងករណីនេះមន្ត្រីសាលាស្រុកកំពង់ត្រឡាចបានបញ្ជាក់ថាអាជ្ញាធរស្រុកបានហៅម្ចាស់មកការផ្សារនេះលោកវ៉ាន់លៀងហាក់3-4ដងមកហើយដើម្បីអប់រំពីការប្រមូលសម្រាប់នេះឲ្យទាន់ពេលកុំឲ្យទុកយូរដូចនេះប៉ុន្តែម្ចាស់មកការផ្សារនេះនៅតែមិនអើពើដដាលរហូតធ្វើប្រជាពលរដ្ឋមានការរិះគន់បែបនេះតែម្ដង។